មានខ្ញងហើយនឹងកដោរបស់យើងនេះ ហឹម មិនដែរបងអត់មានម្ទេសមកបងនេះ ខ្វះម្ទេសបន្តិចតែអត់អីទេ ឥឡូវហ្នឹងលើកទី1ដែលខ្ញុំធ្វើគឺលីងខ្ញុំទាំងអស់គ្នាបងនេះអូបងដែលនៅស្រុកក្រៅក៏ប្រកាសពីស្គាល់ហើយខ្ញុំហ៎តែអឺដូចបងបងមួយចំនួនទៀតក៏អត់ស្គាល់ទេខ្ញុំនឹងអីគេមកក៏មិនឮតែឈ្មោះអញ្ចឹងណាគឺខ្ញុំអីខ្ញុំកូនអ្នកស្រុកក្រៅស្គាល់ខ្ញុំប៉ុន្តែចង់បញ្ជាក់ថាខ្ញុំនេះអត់មែនរកអានេះផ្ទាល់ខ្លួនឯងទេគឺទិញពីគេដែរទេអញ្ចឹងណាដោយសារតែខ្ញុំអត់មានពេលដល់រកទេអញ្ចឹងហើយមានទិញហើយខ្ញុំនេះគឺឃើញថាល្អល្អខ្លាំងមែនតើហើយខ្ញុំបងបងដែលគាត់ស្គាល់ប្រភេទសត្វខ្ញុំហ្នឹងគាត់ជាដឹងហើយគឺវាមិនមែនចេះតែមានទេគឺតាមខែរបស់វាអញ្ចឹងណាហើយខ្ញុំចូលចិត្តខ្ញុំខ្លាំងមែនតើឥឡូវហ្នឹងគឺខ្ញុំបានខ្ញុំមកហើយឥឡូវធ្វើខ្លួនឯងតែម្ដងហើយខ្ញុំអត់ដឹងខ្ញុំធ្វើខុសឬត្រូវទេធ្លាប់តែនៅពីក្មេងហ្នឹងគឺឆ្អិននឹងញ៉ាំហ្មងម៉ាក់អ្នកធ្វើឲ្យអញ្ចឹងណាឥឡូវធ្វើខ្លួនឯងម្ដងដំបូងឡើយគឺខ្ញុំដាក់ឆ្នាំងខ្ញុំឲ្យរឿងក្តៅបន្តិចតែមកខ្ញុំដាក់ខ្ញុំចូលខ្ញុំលាងទឹកស្អាតអញ្ចឹងណាលីងវាអញ្ចឹងទៅអត់តន់អីទាំងអស់តែមើលថាវារៀងអឺល្មមថាឆ្អិនបន្តិចហ្នឹងតាមខ្ញុំដាក់អំបិលប៊ីចេងដាក់ស្ករអញ្ចឹងណាអូមើលទឹកខ្ញុំលាងអត់ទៅអញ្ចឹងវានេះហើយខ្ញុំមិនមែនមានតែខ្ញុំទេគឺខ្ញុំមានទាំងកដោបទៀតកដោបសិតតែពងទៀតតែកដោបខ្ញុំបកស្លាប់ហើយឥឡូវយើងលីងខ្ញុំសិនបន្ទាប់ពីលីងខ្ញុំចាប់ថាវាឆ្អិនហើយគឺខ្ញុំថែមខ្លាញ់ទៅមកខ្ញុំថែមអំបិលប៊ីចេងហើយនិងអំបិលរ៉ូឌីគឺខ្ញុំដាក់តែប៉ុណ្្នឹងទេខ្ញុំអត់មានស្លឹកខ្ទឹមអត់មានម្ទេសទេ ឥឡូវនេះដល់វេនកណ្ដូបម្ដងហើយកណ្ដូបនេះដែរគឺខ្ញុំដាក់ខ្លាញ់ហើយតែមកខ្ញុំបានដាក់កណ្ដូបអត់ដូចខ្ញុំទេក៏បើសម្រាប់ខ្ញុំគិតណាគឺបំពងហើយនឹងលីងដាក់វាដាក់ខ្លាញ់ដូចខ្ញុំចេះហ្នឹងអាចនឹងស្រួយជាងស្រួយឆ្ងាញ់ជាងបើមិនជាលីងទៅទេអត់ដាក់ខ្លាញ់ហ្មងវាអត់ទៅស្រួយទេឥឡូវកណ្ដូបខ្ញុំបានលីងឆ្អិនហើយខ្ញុំដាក់អំបិលរ៉ូឌីដូចដាក់ខ្ញុំដែរហ្នឹងគឺខ្ញុំដាក់ចំនួនមកកញ្ចប់ដូចគ្នាប្រសិនបើបងបងអត់ចូលចិត្តប្រៃទេដាក់តែកន្លះកញ្ចប់បានហើយហើយអត់ដាក់អំបិលគ្រួសទេបន្ទាប់មកខ្ញុំដាក់ស្ករកូនស្មកូនស្លាបព្រានិងប៊ីចេងកូនស្លាបព្រាដូចគ្នាគឺខ្ញុំអត់មានដាក់នៅក្នុងចានដែកឬក៏ចានអីដើម្បីប្រឡោះប្រឡាក់ទេគឺដាក់ក្នុងឆ្នាំងតែម្ដងឲ្យស្រួលហើយកណ្ដូបដែលខ្ញុំលីងនេះមានចំនួនកន្លះគីឡូហើយខ្ញុំមានកន្លះគីឡូដូចគ្នាបើសិនជាខ្ញុំមានស្លឹកខ្ទឹមក៏ដូចជាម្ទេសអីទៀតខ្ញុំគិតថាអែមស្រែមតែម្ដងប៉ុន្តែគឺខ្ញុំដាក់តែប៉ុណ្្នឹងទេចាឥឡូវគឺថារួចរាល់ហើយនេះតអត់មានម្ទេសសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តខ្លាំងមែនតើចុះបងមកតគ្នាឥឡូវហ្នឹងគឺដល់វេនញ៉ាំហើយចាគឺមានខ្ញងហើយនឹងកដោរបស់យើងនេះ ហឹម មិនដែរបងអត់មានម្ទេសមកបងនេះ ខ្វះម្ទេសបន្តិចតែអត់អីទេ ហើយខ្ញងនឹងមិនធ្លាប់ញ៉ាំពីមុនមក អត់សោះហ្មងនៅទី1ហ្នឹងមកខ្ញុំសោយ ខ្ញងអត់ស្រួយហងឲ្យលីងដាក់តាពីដាក់តាពីយកហ្មងមិនងំណា ពីហូបទាំងអស់ចឹងមិនថាគេដឹងថាគាត់ថារសជាតិវាយ៉ាងណាមិនចឹង OK ឥឡូវញ៉ាំអស់យ៉ាងខ្ញុំថតតចប់មកញ៉ាំអស់ ហើយអស់មកកណនមកជួយគ្នា មើលដាក់ទៀនមើលខ្ញងមើលហើយខ្ញងមើលមើលមើលខ្ញងនឹងវាឆ្ងាញ់គូតវានោះស្លាបវាគេអត់ញ៉ាំទេ ឆ្ងាញ់ប៉េះគូត ស្លាបវារឹងរឹងហ្នឹងបើបំពង ថាខ្ញុំឆ្ងាញ់គូតវាដូចអីមិនគូតមានអីផង ហ្នឹងអញ្ចឹងនឹងរបស់កម្រគេហ្នឹងណាយើងជុំថានឹងបើញ៉ាំតទៀតចឹង bye bye.